នៅភូមិតូចមួយជាប់វាលស្រែធំល្វឹងល្វើយមានក្មេងស្រីម្នាក់ឈ្មោះស្រីនាង និងក្មេងប្រុសម្នាក់ឈ្មោះវិសាលពួកគេទាំងពីរជាអ្នកជិតខាងនិងជាមិត្តល្អនឹងគ្នាតាំងពីក្មេងមកកាលនៅតូចពួកគេចូលចិត្តរត់លេងតាមវាលស្រែនិងជិះកង់ជុំវិញភូមិពួកគេចូលចិត្តអង្គុយក្រោមដើមត្នោតធំមួយនៅចុងភូមិពេលថ្ងៃរៀបលិច នៅភូមិតូចមួយជាប់វាលស្រែធំល្វឹងល្វើយមានក្មេងស្រីម្នាក់ឈ្មោះស្រីនាង និងក្មេងប្រុសម្នាក់ឈ្មោះវិសាលពួកគេទាំងពីរជាអ្នកជិតខាងនិងជាមិត្តល្អនឹងគ្នាតាំងពីក្មេងមកកាលនៅតូចពួកគេចូលចិត្តរត់លេងតាមវាលស្រែនិងជិះកង់ជុំវិញភូមិពួកគេចូលចិត្តអង្គុយក្រោមដើមត្នោតធំមួយនៅចុងភូមិពេលថ្ងៃរៀបលិចពន្លឺពណ៌មាសឆ្លុះលើស្រែស្រូវពួកគេតែងតែអង្គុយមើលទេសភាពជាមួយគ្នា ហើយនិយាយអំពីក្តីស្រមៃនៅថ្ងៃអនាគត ថ្ងៃមួយបងចង់មានផ្ទះតូចមួយនៅជិតវាលស្រែនេះ ចុះបងនឹងរស់នៅជាមួយអ្នកណាវិសាលសើចហើយឆ្លើយថា ចាំពេលនោះមកដល់ចាំបងប្រាប់អូន ស្រីនាងញញឹមប៉ុន្តែចង្វាក់បេះដូងនាងលោតខុសធម្មតា